ញ្ហាសំខាន់របស់អ្នកដឹកនាំអត់ស្គាល់ខ្លួនឯងថាខ្លួនឯងជាស្អីហ្នឹងហើយបានជាមានបញ្ហាដល់កំពុងដឹកនាំកំពុងដឹកនាំគ្រួសារក៏ដោយដឹកនាំវត្តអារាមក៏ដោយដឹកនាំឃុំក៏ដោយដឹកនាំភូមិក៏ដោយដឹកនាំប្រទេសក៏ដោយគេត្រូវមានធัว6យ៉ាងធัว6យ៉ាងក្នុងព្រះពុទ្ធសាសនាហៅថានាយកធัวនាយកធัวធัวរបស់នាយកហ្នឹងប្រែថាធំអ្នកដឹកនាំហ្នឹងហើយប្រែមកដូចយើងប្រើនាយករដ្ឋមន្ត្រីអ្នកដឹកនាំសម្រាប់ប្រទេសឬក៏ប្រធានាធិបតីអ្នកដឹកនាំប្រទេសដែលអត់មានស្ដេចអញ្ចឹងធัว6យ៉ាងនេះក្នុងព្រះពុទ្ធសាសនាហ្នឹងលោកហៅថានាយកធัวដែលកំពុងដឹកនាំគេហ្នឹងត្រូវមានធัว6ហ្នឹងក្នុងខ្លួនទី1បាលីថាខមាខមោសាអានថាខមាប្រែថាអត់ធ្មត់អ្នកដឹកនាំគេកំពុងដឹកនាំគេត្រូវមានភាពអត់ធ្មត់អូអានឹងសំខាន់ហ្មងមិនប៉ះដៃយោដៃប៉ះជើងយោជើងចេញមកទាំងកំរោលអានឹងការងារតូចអាលីយការងារធំអាលីយរឿងតូចទៅជារឿងធំកលខុងជឿបងប្អូនដែលស្គាល់ខុងជឿដែលជួបពីកាលស្គាល់រឿងចិនណាខុងជឿអ្នកប្រាជ្ញស្រុកចិនគាត់មានទស្សនៈថាអ្នកឆ្លាតគឺគេបំប្រួញបញ្ហាអ្នកល្ងងឯដែលពង្រីកបញ្ហាអ្នកឆ្លាតបញ្ហាធំគេពង្រួញមកឡងតូចហើយបើបញ្ហាតូចគេពង្រួញទៅល្អរឿងទៅល្អបញ្ហាដល់អ្នកល្ងងគេពង្រីកបញ្ហាតូចពង្រីកឡើងធំហើយបើបញ្ហានឹងធំស្រាប់ពង្រីកឡើងប៉ិនមេឃមកអញ្ចឹងទី1ត្រូវខមាកំពុងដឹកនាំត្រូវមានអំណត់អត់ធ្មត់ទី2អ្នកដែលកំពុងដឹកនាំត្រូវមានជាកិរិយាជាកិរិយានឹងចូលសាកោរោសអេដយោបល័យជាកិរិយាប្រែមកថាភ្ញាក់រលឹករឿយៗមានស្មារតីគ្រប់ពេលទៅដឹងខ្លួនថាខ្លួនឯងជាស្អីដល់ថ្ងៃនេះបញ្ហាសំខាន់របស់អ្នកដឹកនាំអត់ស្គាល់ខ្លួនឯងថាខ្លួនឯងជាស្អីហ្នឹងហើយបានជាមានបញ្ហាបើខ្លួនឯងជាមេភូមិត្រូវបំពេញកាតព្វកិច្ចមិនខ្លះចំពោះប្រជាពលរដ្ឋក្នុងភូមិបើខ្លួនឯងជាមេឃុំត្រូវធ្វើមិនខ្លះដើម្បីឃុំខ្លួនឯងបើខ្លួនឯងជាមេស្រុកធ្វើមិនដើម្បីស្រុកខ្លួនឯងហើយបានរីកចម្រើនបើខ្លួនឯងជាមេខេតឬមេប្រទេសគឺត្រូវដឹងខាងផ្នែកលោកសង្ឃនេះក៏អញ្ចឹងដែរត្រូវដឹងខ្លួនឯងជាចៅតការទៅធ្វើអីខ្លះបើដេកចន្ទិតម៉ោង8-9តាន់ក្រៅផងធ្វើម៉េចអត់មានភ្ញាក់រលឹកអត់មានស្មារតីអានេះអត់ជោគជ័យទេអញ្ចឹងកំពុងដឹកនាំធัวទី2គឺជាកិរិយាត្រូវមានការភ្ញាក់រលឹករឿយរឿយទី3ឧត្ថានៈនឹងឧបិញ្ញទូដជើងថស្អាតណោឧត្ថានៈរឿងយើងឧត្ថានៈទី3ឧត្ថានៈប្រែមកថាឧស្សាហ៍ខ្នះខ្នែងនឹងហើយខ្នះខ្នែងយើងប្រែទៅទៀតថាព្យាយាមអ្នកដឹកនាំគេអត់ឧស្សាហ៍អត់ជោគជ័យទេណាអូអត់បានទេឧស្សាហ៍ខ្នះខ្នែងជាយាមើលសູ່ចាតកម្មអង្គមុខនេះខ្នះខ្នែងណាស់ឧស្សាហ៍ណាស់ហើយដូចជាស្ដែងវត្តយើងនេះថ្នាក់ដឹកនាំមេកត់ក្ដីគូសោតក្ដីចាតកាក្ដីអត់មានពេលសឹងថ្ងៃទេ
ដើម្បីថ្នាក់ក្រោមមានសេចក្តីសុខមានសេចក្តីចម្រើនអញ្ចឹងកូនកូនដូចគ្នានៅពេលដែលខ្លាចជាអ្នកដឹកនាំទៅមានភាពខ្នះខ្នែងព្យាបរដ្ឋរាយការមកថាមានបញ្ហានេះមានបញ្ហានោះអັບចោលនៅគៀនជាងបញ្ហាអានេះក៏មិនអាចខ្លាចទៅជាអ្នកដឹកនាំល្អដែរទី4សង្វិភាគៈសង្វិភាគៈនឹងសអសអំវោសអិភោសអាដកោសង្វិភាគៈប្រែថាចេះចែករំលែកអញ្ចឹងធ្វើមេគេធ្វើអ្នកដឹកនាំគេត្រូវចេះចែករំលែកហ្នឹងហើយជាពិសេសខាងលោកសង្ឃយើងនេះខាងអ្នកបួសនេះពេលចាប់ចែកលោកតបបនខ្មោចឯងចែក4អញអញ្ចឹងវាអត់ស្មើភាពគ្នាវាអត់មានតម្លាភាពទេដោយអង្គការតម្លាភាពមកធ្វើបាត់បង្ហាញអញ្ចឹងត្រូវចែករំលែកឲ្យស្មើចែកដាក់វេនគ្នាទៅឲ្យបានគ្រប់គ្នាទៅដើម្បីសេចក្តីសុខសេចក្តីចម្រើនមេភូមិមេឃុំសហគមន៍សមាគមអីក៏អញ្ចឹងដែរទៅតែមានការចែករំលែកគេថាចែកគ្នារស់មិនមែនដណ្ដើមគ្នារស់ទេអញ្ចឹងពាក្យពីរនេះខុសគ្នាចែកគ្នារស់គឺចែករំលែកគឺមានសិល្បៈចែករំលែកតែបើដណ្ដើមគ្នារស់អាហ្នឹងក្បាលណាសក់ហ្នឹងហើយអញអត់អីអត់ទៅឲ្យតែអញបានអានឹងគ្រោះថ្នាក់សង្គមយើងបើកាលណាមានចំណុចនេះគឺគ្រោះថ្នាក់មែនទែនទី5តេយាតេយាតោយោសាតោយោសាប្រែថាអាណិតអាសូរអាណិតអាសូរអញ្ចឹងថ្នាក់ដឹកនាំដែលកំពុងដឹកនាំនឹងគឺទៅមានទឹកចិត្តអាណិតអាសូរបើថ្នាក់ដឹកនាំកពូលមហាក្សត្រគឺទៅអាណិតអាសូរប្រជារាស្ត្រថ្នាក់ដឹកនាំជាតិត្រូវមើលប្រជារាស្ត្រហើយថ្នាក់ដឹកនាំលំដាប់លំដោយហូរហែមកក៏អញ្ចឹងដែរត្រូវមានភាពអណិតអសូរមានចិត្តល្អក្នុងខ្លួនអាហ្នឹងបានគេហៅថាអ្នកដឹកនាំល្អទី6អិក្ខណាអិបិញទួកជើងខណសាអិក្ខណាម្ដងទៀតអិបិញទួកជើងខណសរាអិក្ខណាអិបិញទួកជើងខណសរាប្រែថារំពៃមើលខុសនឹងត្រូវណារំពៃមើលខុសនឹងត្រូវថ្នាក់ដឹកនាំកន្លែងនេះសំខាន់មិនមែនតែជាសអទេថ្នាក់ដឹកនាំកន្លែងនេះសំខាន់មិនមែនឲ្យទៅលឺដឹងឆាវឆាវដឹងតែខឹងក្រោតទៅមានអិក្ខណាគឺសម្លឹងមើលឲ្យដឹងថាការលើកឡើងនោះការរីកានោះខុសឬត្រូវដើម្បីរោគដំណោះស្រាយហ្នឹងហើយនេះជារឿងសំខាន់អញ្ចឹងកំពុងដឹកនាំគឺត្រូវមានធម៌6នេះនៅក្នុងខ្លួន